បាននេះម៉ាម្ដីទៅម្ដីមកម៉ាត្រង់នេះម៉ារបងប្រច័ន្ទអូចូលមួយដីម៉ាចំភ្នែកម៉ាកាំងស្ដាំចាំមើលនេះម៉ាមកនេះម៉ានេះត្រង់នេះម៉ាចូលពេញទៅតែម្ដងអូយម៉ាបដូរកណ្ដាប់ដៃគ្នាទៅវិញទៅមកនេះចូលភ្នែកម៉ាចូលភ្នែកកាំងស្ដាំម៉ាកណ្ដាប់ដៃរបស់លីនជីម៉ាបដូរកណ្ដាប់ដៃគ្នាទៅមកទៅមកតែលីនជីគាត់វាយចូលពេញជាងប្រដាល់គុនខ្មែរគូពិសេសទី2ដែលជាគូអំបាឆៅទឹកទី1គូពិសេសទី2ទឹកទី1លក្ខណៈអំបាឆៅបង្គុលគីវលិនជីបង្គុលក្រហមលុនសៀកឡុងបាទលិនជីបង្គុលគីវសៀកឡុងណែរបងប្រច័ណ្ឌម្នាក់ម្ដាយចូលបាច់ណែញាក់មុខតាមណែមកដៃស្នាមចូលមកដៃស្នាមវិញបាក់កែងអូយណែចូលអាយ៉ាឆ្ងាញ់ណាបាទបដូរកណ្ដាប់ដៃ1 2 1 2ណាអូយ2 1ដៃនេះ4 5 5ធ្ងន់ណា6 7 8 9 10បាទចូលមួយដៃបាទបដូរកណ្ដាប់ដៃគ្នាជាមើលរូបភាពយឺតយឺតបាទក្រោមមិនតាន់រួចទេមានស្នាមបែកទៀតបាទក្រោមភ្នែកខាងស្ដាំមកទៅបាទចាំមើលរូបភាពយឺតយឺតសិនបាទចូលធ្ងន់ណាស់មិនបាញ់បាទនេះបាទមួយដៃទៅមួយដៃមកបាទត្រង់នេះបាទរូបងប្រច័ន្ទអូចូលមួយដៃបាទចំភ្នែកបាទខាងស្ដាំចាំមើលនេះបាទមកនេះបាទនេះត្រង់នេះបាទចូលពេញទៅតែម្ដងអូយបាទបដូរកណ្ដាប់ដៃគ្នាទៅវិញទៅមកនេះចូលភ្នែកបាទចូលភ្នែកខាងស្ដាំបាទកណ្ដាប់ដៃរបស់លីនជីបាទបដូរកណ្ដាប់ដៃគ្នាទៅមកទៅមកតែលីនជីគាត់វាយចូលពេញជាងកីឡាករបង្កូខៀវលីនជីទទួលបានជ័យជំនះដោយកីឡាករបង្កូក្រហមរបស់បងការប្រកួតនៅក្នុងទឹកទី1